សួស្តីសូមស្វាគមន៍សិស្សានុសិស្សនិងបងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ Channel របស់ខ្ញុំថ្ងៃនេះដែរខ្ញុំមានលំហាត់គីមីថាទី12នៅក្នុងជំពូកទី1មេរៀនទី1លបឿនបតិកម្មគីមីដើម្បីលើកយកមកចែករំលែកដូចនេះសូមតាមដាននៅក្នុងវីដេអូជាមួយនឹងខ្ញុំទាំងអស់គ្នាប៉ុន្តែមុនដំបូងយើងត្រូវការអានវិធីលំហាត់ជាមុនសិនវិធីលំហាត់គឺគេយកស័ង្កសីបតិកម្មជាមួយ solution អាស៊ីតក្លូរីត្រិកតាមដោយសមីការទូលយកា Zn + 2H2O + បានជាលទ្ធផល Zn 2+ 2H2+ 2H2O នៅខណៈពេល T1 ស្មើ10វិនាទីកំហាប់អ៊ីយ៉ុងសាងសៃកកើត2 * 10សេគុណ + 3 មូលក្នុងមីលីលីត្រនៅខណៈពេល T2 ស្មើ30វិនាទីកំហាប់អ៊ីយ៉ុងសាងសៃកកើត4 * 10សេគុណ + 3មូលក្នុងមីលីលីត្រកតើប្រភេទគីមីណាខ្លះជាអង្គធាតុប្រតិកម្មនិងណាខ្លះជាអង្គធាតុកកើតខចូលកណីលបឿនមធ្យមកំណោសិតអិន2បូកនៅចន្លោះទី1និងទី2កចូលកណីលបឿនមធ្យមមួយម៉ាត់ H3O បូកនៅចន្លោះពេលដូចគ្នាឥឡូវយើងចូលមកដំណោះស្រាយដើម្បីចង់នឹងថាតើសំណួរទីកទីខនិងទីកគេដោះស្រាយយ៉ាងដូចខ្លះដល់សំណួរទីកគឺគេចង់ឲ្យយើងរកអំពីប្រភេទគីមីដែលជាអង្គធាតុប្រតិកម្មនិងអង្គធាតុកកើតដូចនេះធាតុដែលអាចជាអង្គធាតុប្រតិកម្មបានតលទៅធាតុនោះនៅផ្នែកខាងឆ្វេងនៃសញ្ញាព្រួញហើយធាតុដែលអាចជាអង្គធាតុកកើតឬក៏ផលិតផលបានតលទៅធាតុនោះនៅផ្នែកខាងស្ដាំនៃសញ្ញាព្រួញដូចនេះយើងមកមើលសមីការទូលយកាដែលគេឲ្យគេឲ្យ Zn + 2H3O + បានជា Zn 2+ + 2H2+ + 2H2O ដូចនេះគឺយើងឃើញថាមាន Zn ហើយនឹង H3O + គឺនៅផ្នែកខាងឆ្វេងនៃសញ្ញាព្រួញដូចនេះយើងអាចស្គាល់បានគឺ Zn + នឹង H3O + គឺជាអង្គធាតុប្រតិកម្មហើយម្យ៉ាងទៀតនៅផ្នែកខាងស្ដាំនៃសញ្ញាព្រួញគឺមាន Zn 2+ H2 និង H2O ដូចនេះយើងអាចស្គាល់បានគឺអង្គធាតុកកើតគឺមានដូចជា Zn 2+ H2 ហើយនឹង H2O ឥឡូវចូលមកដល់ទីខគឺកណីលបឿនមធ្យមកំណោ Zn 2+ នៅចន្លោះទី1និងទី2ដូចនេះដើម្បីយើងអាចកណីលបឿនមធ្យមកំណោ Zn 2+ បានគឺយើងត្រូវការរកតាមរូបមន្ត Vm ដែលយើងតាំងជាលបឿនមធ្យមដូចតែយើងចង់រកអំពីលបឿនមធ្យមរបស់ Zn 2+ ដូចនេះយើងអាចសេ Vm Zn 2+នៅ T1 T2 ស្មើនឹងកំហាប់ Zn 2+នៅទី2ដកនឹងកំហាប់ Zn 2+នៅទី1ចែកនឹង T2 ដកនឹង T1 នៅពេលដែលយើងបានរូបមន្តរួចរាល់ហើយយើងក៏លេខទៅមើលក្នុងបំរាប់ប្រធានដើម្បីចង់នឹងថាតើគេឲ្យអ្វីខ្លះដើម្បីយើងអាចឈានទៅរកការដំណោះស្រាយនៅសំណួរទីខដល់នៅក្នុងបំរាប់ប្រធានគឺគេប្រាប់ឲ្យថានៅខណៈពេល T1 ស្មើ10វិនាទីកំហាប់អ៊ីយ៉ុងសាងសៃកកើត2 * 10សេគុណ + 3មូលក្នុងមីលីលីត្រនោះយើងអាចសេបានគឺនៅ T1 ស្មើនឹង10វិនាទីវាត្រូវនឹងកំហាប់ Zn 2+នៅខណៈពេលទី1ព្រោះថានៅ T1 ស្មើ10វិនាទីគឺវាកកើតបាន2 * 10សេគុណ + 3មូលក្នុងមីលីលីត្រនោះមានថាកំហាប់ Zn 2+នៅខណៈពេលទី1ហ្នឹងក៏គឺវាស្មើទៅនឹង2 * 10សេគុណ + 3មូលក្នុងមីលីលីត្រឬក៏មូលជិតលីត្រ11ហើយម្យ៉ាងទៀតក៏គេប្រាប់ដែរថានៅខណៈពេលទី2ស្មើនឹង30វិនាទីកំហាប់អ៊ីយ៉ុងសាងសៃកកើត4 * 10សេគុណ + 3មូលក្នុងមីលីលីត្រដូចនេះយើងអាចសេបានគឺ
នៅទី2ស្មើ30វិនាទីវាត្រូវនឹងកំហាប់ស័ង្កសីពីបូកនៅខណៈពេលទី2នេះគឺស្មើនឹង4គុណនឹង10សេគុណដល់3ម៉ូចុចលេខ11ដូចនេះនៅពេលដែល T1 T2 កំហាប់សិតអិនពីបូកនៅទី1និងសិតអិនពីបូកនៅទី2ក៏យើងស្គាល់យើងអាចយកបំរាប់យកទៅជួសនៅក្នុងរូបមន្តនោះយើងនឹងទទួលបានគឺ VM សិតអិនពីបូកនៅទី1និងទី2ស្មើនឹង4គុណ10សេគុណដល់3ម៉ូលចុចលេខ11លោកនឹង2គុណ10សេគុណដល់3ម៉ូលចុចលេខ11យើងយកទៅចែកនឹង30វិនាទីដកនឹង10វិនាទីជាងនឹងទទួលបាននៅលម្អរមធ្យមកំណត់សិតអិន2បូកនៅខណៈពេល T1 និងT2 គឺ1គុណ10សេគុណដល់4ម៉ូលចុចលេខ11ចុចវិនាទី11ហើយសារកំហាប់គឺគិតជាម៉ូលចុចលេខ11ហើយរយៈពេលគឺគិតជាវិនាទីនោះខ្នាតដែលយើងរកឃើញគឺត្រូវតែខ្នាតគិតជាម៉ូលចុចលេខ11ចុចវិនាទី11ហើយឥឡូវយើងចូលមកដល់ទីកោគឺគណនីល្បឿនមធ្យមបំបត្តិ H3 អូបូកនៅចន្លោះពេលដូចគ្នាគឺដើម្បីយើងអាចគណនីល្បឿនមធ្យមបំបត្តិ H3 អូបូកដែលនៅចន្លោះពេលដូចគ្នាបានយើងត្រូវការរកតាមសមីការដោយសារថានៅក្នុងសំណួរទីខគឺយើងដឹងអំពីល្បឿនមធ្យមកំណត់សិតអិន2បូកគឺមានតម្លៃ1គុណ10សេគុណដល់4ម៉ូលចុចលេខ11ចុចវិនាទី11ដូចនេះយើងអាចចាប់តាមសមីការតាមរយៈសិតអិន2បូកដើម្បីរកល្បឿនមធ្យមបំបត្តិ H3 អូបូកបានណាអញ្ចឹងយើងអាចរកតាមសមីការដោយសារក្នុងសមីការគឺគេឲ្យហើយថាមេគុណខាងមុខរបស់ H3 អូបូកគឺមានមេគុណ2រីឯមេគុណខាងមុខរបស់សិតអិន2បូកគឺមិនមានទេនោះយើងអាចសេបានតាមសមីការគឺម៉ូល H3 អូបូកដោយសារមេគុណខាងមុខរបស់ H3 អូបូកគឺមានមេគុណ2នោះយើងអាចសេម៉ូល H3 អូបូកចែកនឹង2ស្មើដោយសារយើងត្រូវការរកជាមួយនឹងសិតអិន2បូកនោះដោយសារថាមេគុណខាងមុខរបស់សិតអិន2បូកគឺអត់មានជាងស្មើនឹងម៉ូលសិតអិន2បូកចែកនឹង1តែអ្វីយើងចង់រកគឺយើងចង់រកអំពី H3 អូបូកនោះយើងចាំបាច់ត្រូវការគុណខ្វែងដើម្បីទទួលបាននៅម៉ូល H3 អូបូកចុះនៅពេលយើងគុណខ្វែងគឺយើងនឹងទទួលបានគឺ2គុណនឹងម៉ូលសិតអិន2បូកនៅពេលដែលយើងបានសមាមាត្រជាម៉ូលរួចរាល់ហើយយើងក៏អាចសមាមាត្រជាល្បឿនបានផងដែរគឺយើងអាចសមាមាត្របានគឺ VM របស់ H3 អូបូកនៅចន្លោះ T1 និង T2 គឺស្មើនឹង2គុណនឹងVM សិតអិន2បូកនៅ T1 និង T2 នោះដោយសារថា VM របស់សិតអិន2បូកនៅចន្លោះ T1 និង T2 គឺយើងដឹងគឺមានតម្លៃ1គុណ10សេគុណ14ម៉ូលចុចលេខ11ចុចវិនាទី11នោះយើងអាចរកល្បឿនមធ្យមបំបត្តិរបស់ H3 អូបូកគឺស្មើនឹង2គុណនឹង1គុណ10សេគុណ14ម៉ូលចុចលេខ11ចុចវិនាទី11នោះយើងអាចទូបាននៅចម្លើយនៃល្បឿនមធ្យមបំបត្តិH3 អូបូកគឺ VM H3 អូបូកនៅចន្លោះ T1 និង T2 គឺស្មើទៅនឹង2គុណ10សេគុណ14ម៉ូលចុចលេខ11ចុចវិនាទី11ដូចនេះលំហាត់ដែលតកតងជាមួយនឹងល្បឿនប្រតិកម្មគីមីគឺត្រូវបានបញ្ចប់បើសិនជាសិស្សានុសិស្សនិងបងប្អូនទាំងអស់គ្នាមានចម្ងល់បន្ថែមនៅក្នុងលំហាត់នេះអាច comment នៅខាងក្រោមវីដេអូនេះបានហ
ហើយយ៉ាងទៀតកុំភ្លេចចុច Subscribe នៅក្នុង Channel របស់អ្នកខ្ញុំផងដើម្បីទទួលបាននូវវីដេអូតាក់ទងជាមួយនឹងមេរៀនគីមីវិទ្យាជារៀងរាល់សប្តាហ៍សូមអរគុណ